ជម្រាបសួរលោកស្រីអ្នកនាងកញ្ញាបាទថ្ងៃនេះដែរខ្ញុំបានលើកយកព័ត៌មានមួយដែលតកតងទៅនឹងគ្រួសារពីរនៅផ្ទះចិត្តគ្នាបាទរឿងចាក់បេតុងមកផ្ទះខ្ពស់ជាងហើយបង្កជាចំនួននឹងគ្នាបាទរហូតប្តឹងទៅដល់ថ្នាក់លើប្រិមិត្តសូមតាមដានជាមួយនឹងខ្ញុំបាទដូចតទៅចំនួនរវាងអ្នកចិត្តខាងគ្នាចំនួនពីគ្រួសាររឿងចាក់បេតុងខាងមុខផ្ទះខ្ពស់ជាងគ្នារហូតឈានដល់កើតអំពើហិង្សាកាលពីវេលាម៉ោង 5:30 នាទីថ្ងៃទី9ខែធ្នូឆ្នាំ2020ស្ថិតក្នុងភូមិកណ្ដាលសង្កាត់រលួសខណ្ឌដង្កោរាជធានីភ្នំពេញនោះអាជ្ញាធរខណ្ឌដង្កោបានចុះទៅជួយសម្របសម្រួលបញ្ចប់រឿងប៉ុន្តែភាគីម្ខាងដែលជាអ្នកចាក់បេតុងមុខផ្ទះមិនទទួលយកការសម្របសម្រួលនោះឡើយហើយបន្តប្តឹងទៅស្ថាប័នមានសមត្ថកិច្ចថ្នាក់លើបន្តទៀតរដ្ឋបាលខណ្ឌដង្កោបានចេញសេចក្តីប្រកាសព័ត៌មាននៅព្រឹកថ្ងៃទី10ខែធ្នូឆ្នាំ2020ថាក្រោយពីបានឃើញបណ្ដាញសង្គមបានបង្ហោះព័ត៌មានស្ដីអំពីចំនួននៃការសាងសង់នៅក្នុងភូមិកណ្ដាលសង្កាត់រលួសខណ្ឌដង្កោរាជធានីភ្នំពេញរួចមករដ្ឋបាលខណ្ឌដង្កោបានចុះទៅធ្វើការសម្របសម្រួលជូនភាគីទំនាស់ទាំងពីរភាគីអ្នកសាងសង់ឈ្មោះឯកកំសានភេទប្រុសអាយុ59ឆ្នាំមុខរបរជាមន្ត្រីប៉ូលីសចូលនិវត្តន៍បានរងរបួសដៃខាងឆ្វេងដោយអំពើហិង្សាពីឈ្មោះអាងណាក់ភេទប្រុសអាយុ49ឆ្នាំមុខរបរជាបុគ្គលិកធនាគារផ្ទះល្វែងជាប់គ្នារដ្ឋបាលខណ្ឌដង្កោបានធ្វើការសម្របសម្រួលទំនាស់ជូនភាគីទាំងពីរតែការសម្របសម្រួលដែលមិនមានបានទទួលលទ្ធផលល្អនោះទេដោយភាគីឈ្មោះថាឯកកំសានមិនសុខចិត្តទទួលយកនៅការសម្របសម្រួលនោះឡើយហើយបន្តប្តឹងទៅស្ថាប័នមានសមត្ថកិច្ចថ្នាក់លើបន្តទៀតចំពោះការសាងសង់សំណង់របស់ឈ្មោះឯកកំសានដែលបណ្ដាលឲ្យមានទំនាស់ជាមួយអ្នកជិតខាងហើយឈានទៅដល់មានអំពើហិង្សារដ្ឋបាលខណ្ឌដង្កោពិនិត្យឃើញថាសំណង់ដែលបានសាងសង់មិនមានលិខិតអនុញ្ញាតសាងសង់ឡើយហើយរំលោភលើផ្លូវសាធារណៈដូច្នេះរដ្ឋបាលខណ្ឌដង្កោតម្រូវឲ្យឈ្មោះឯកកំសានផ្អាកការសាងសង់សំណង់នេះនិងរុះរើចេញរក្សាភាពដើមវិញប្រិមិត្តលោកស្រីពិតជាបានជ្រាបហើយថាទំនាស់រវាងគ្រួសារទាំងពីរនេះបណ្ដាលមកពីការចាក់ពីតង់មកចាក់ពីតង់គឺឈ្មោះឯកកំសាហ្នឹងគាត់ចាក់ពីតង់ខ្ពស់ជាងផ្ទះភៀកគីម្នាក់ទៀតបាទហើយភៀកគីម្នាក់ទៀតហ្នឹងគាត់មិនព្រមឲ្យលោកឯកកំសាហ្នឹងចាក់ខ្ពស់ជាងខ្លួនទេបាទហើយក៏បង្កឲ្យមានចំនួនទាស់តែងគ្នារហូតដល់មានការបង្ហោះលើបណ្ដាញសង្គមមកធ្វើឲ្យបងប្អូនយើងដែលគាត់តាមដានតាមបណ្ដាញសង្គមគាត់បានឃើញនៅរូបភាពទាំងអស់ដែលគាត់បានឆ្លុះប្រកែកគ្នានៅអំពើហឹង្សាបាទមិនត្រឹមតែប៉ុណ្ណោះបាទគឺខាងផ្នែករដ្ឋបាលខណ្ឌដង្កោក៏បានឃើញនៅវីដេអូឃ្លីបដែលគ្រូសាទាំងពីរនេះបានឆ្លុះទាស់ទែងគ្នាហើយក៏បានមកធ្វើការសម្របសម្រួលទំនាស់ជួរភាគីទាំងពីរបាទតែការសម្របសម្រួលនេះគឺមិនទទួលបាននៅលទ្ធផលល្អទេបាទគឺដោយសារឈ្មោះភៀកគីឈ្មោះថាឯកកំសានបាទគាត់មិនសុខចិត្តទេបាទគាត់នឹងធ្វើការប្តឹងបន្តទៅស្ថាប័នដែលមានសមត្ថកិច្ចថ្នាក់លើបន្តទៀតបាទអរគុណណាស់បងប្អូនសម្រាប់ការតាមដានជាមួយនឹង Channel YouTube របស់ខ្ញុំបាទហើយគណៈពេលនេះខ្ញុំបាទសូមអរគុណសូមជម្រាបលា